เรียกเขาทำไมผมเรียกนะอ๋อพวกคนThank you.
ายจะกินน้ำหนาวได้ได้ดูวันนี้เมียนเนี่ยเริ่มหอมสตอปโอ้นี่ร้ายมากแล้วได้คุณทอดไปตลอด
ៃប្រហែលដំបងដៃມັນប្រើលុយប្រហែលនេះព្រោះនេះវាកើតចេញពីឡើងមនុស្សពីសម័យមុនមកហើយសល់ចំណរបស់ម្ដងនៅប៉ុណ្ណាអ្វីដែលជាការអស់លុយនេះអាប្រាក់ក្រោយសល់ពីនៅមករត់រោចឹងមិនដឹងស្រុកនេះជាង14គីឡូដីបានរួមមកដីសុខចិត្តដីសុខខាងលើហ្នឹងគឺថាខ្ញុំយ៉ាងធំពោះណាគាត់ឲ្យយើងបើកប្អួយហ្នឹងធំខ្លាំងដីចូលមកដីនេះសើមគាត់ជួបមកជ្រៅទៅទៅណាហើយសំណាក់តែឆែកសំណាក់តែយើងជិះទៅចង្កាធ្លាក់ព្រីមកដុំទីដុំហ្នឹងcheck in ra ngay nè mơ sẽ tên miên sầm nào sầm năng rồi quen tên bia sẽ tên miên sầm nhà bọc bia có đôi tầm năng đăng nè cả nà vô nâng ní bia sẽ tên bọc cọp camera bọc cọp bia bia chia sầm nhà cả nà bạc rách lẹ đi mình thế đăng thầy môn nâng môn nâng việc bác ở dưới mò đồng nào cả ní ក៏ពីសវត្ថិភាពសុខទុក្ខយ៉ាងណាមិនប្រហែលទេអូខេជិះមកផុតហ្នឹងគឺមួយឡានអស់30ដុល្លារទៀតណាសូមនិមន្តនឹងជើងជ្រាបណាជិះកាប់ហ្នឹងមិនបាំងអស់30ដុល្លារចេញនៅចេញនេះមកបរិយាកាសខាងក្រៅជួបជួបក្រោយអត់ដល់ទេគ្រូនេះជួបខ្លាំងហ៎ណាមានខ្យល់ហ៎ទៅណានេះ
ដូចអត់ទាន់នេះណាអត់ទាន់ប្រកាសកន្លែងចាក់សាំងណាการตลกันต่อจัดพัดจังการเต็ม
បានឃើញពន្លឺថ្ងៃ ថ្ងៃពិសេសមែនតើ
ra long khnom ta ko ni rot Alaska ban ban ni ke ha ban ai lu ban ni sko da krom na adatika che tak dai robos Rusi na ai lau ke che tak dai robos Sarat Amrik Alaska na ni ke so sam te che chu khnom ta ko da sro sat na pi thom chet pat pat ដែលបានកើតឡើងនឹងរាប់ពាន់លានឆ្នាំមកហើយហើយសម័យក្រោយមកបានមនុស្សម្នាយើងចាប់ដើមរកឃើញទៅមានការអភិវឌ្ឍជាន់ទីម៉ានហ្នឹងតើវត្តឹងងារមានតោសិតនេះចូលដល់តោសិតហើយI'm not.
សេសរបស់អង្គគ្រូឧបាទណាឧបាទឧបាទអូផាតណាដែលជាប្រជាអធិការនៃវត្តឡាវណាអេនខរិចអាឡាស្កាណាដែលគឺអង្គគ្រូបានចប់បញ្ញោគ9ពីស្រុកថៃមកហើយទី2គឺព្រះអង្គគ្រូវិសុទ្ធិញាណណាផលសន្ធឿនណានឹងក៏ជាបេក្ខជនបណ្ឌិតណាបានបញ្ចប់ជាស្ថាបករផងដែរណាគឺនិមន្តមកពីព្រះជាតិចក្រកម្ពុជាហើយលេខរៀងទី3គឺព្រះអង្គគ្រូរតនរតកោឧកែវរតនាណាបាននឹងកំពុងគង់នៅលើហើយយានជំនិះនេះផងដែរជួនគឺអង្គខ្ញុំពុទ្ធនាសមាព្រៀបសុបញ្ញាណានឹងគឺបាននឹងកំពុងធ្វើដំណើរឆ្លងកាត់នៅជ្រលងភ្នំតកណាដតធំរបស់ទីក្រុងរបស់រដ្ឋអាឡាស្កាណានេះគឺសត្វតែជាពិភពតកហើយខាងមុខនោះអ្វីត្បិតតែតកធំយ៉ាងនឹងតិចយ៉ាងនឹងក៏ដោយតែមនុស្សណានៅតែទៅលេងជិះស្គីអូតឡាន់តឡាន់ពីរបីអូដួលលុនអូដួលបាត់ហើយសុបាយទៅណាហើយបើធ្លាក់មកអានេះកាន់តែជ្រៅទៅទៀតណានឹងគឺសត្វសឹងតែជាពិភពតកអីជុំវិញនេះណាតែមិនចាំមើលអត់ដែរតែចូលទៅទៅហើយកម្មមានI'm gonna go get some more.
Thank you.
ាន់ពិភពលោកនៅមានប្រទេសជប៉ុនណាមណានឹងគឺយកត្រីសមុទ្រចេញពីតំបន់អាឡាស្កានេះទេណាបងប្អូនសូមនិមន្តនឹងជួយជៀបហើយនៅបានឃើញទៅខាងក្រៅប៉ុណ្ណឹងណាបងប្អូនស្គាល់ហើយបាទ3ជួរក៏សោឡាកាកំតិចចុងក្រោយនោះມັນគេយកមកធ្វើផ្លូវនោះឡើងទៅមុខបាត់ហើយណាហើយមើលកង់វិញប្រើកង់ជាប់ឬមិនតែតែដើម្បីចូលទៅបោណាផ្លែខំធ្វើច្រាក់នឹងតែខ្លួនដូចបោះស្តំអញ្ចឹងបោះស្តំពួកអានេះវិញរ៉ា
ព្រមទិញឡានមួយពីអាមេរិកនឹងដាក់ផ្ញើតាមគេចង់ត្រមើលយើងរកទីឡានហ្នឹងប្រាក់ពាន់ទៅមើលស៊ូពូណាមួយ20ទៅ5000យកទៅបង់វិញ5000ប៉ុន្មានរយមែនទៅណាស្រ័យណាអរិទ្ធណាស្រ័យលើឡានហ្នឹងស្រ័យតម្លៃឡានហ្នឹងក៏តម្លៃវាគិតតម្លៃទីផ្សារ100000វាខ្វល់យើងតិចប្រហែលឯម៉ានទេវាគិតវារឿងឆ្នាំប្រហែលឡានហ្នឹងម៉ាក់អីតែត្រូវខ្មែរណាស់ទៅហើយវាបបាក់កលាយឲ្យមួយលៀនទៀនបាទOh, don't put it in the middle of the night.
Thank you.
นายบอกขนาดแป๊บเดียวอันนี้บนอาจารย์สาธุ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 ท่านตามไปด้วยแล้วก็
sana sampanang salinang kosanang utakang walang utasa
พระคือสอนมนุษย์หน้าที่ของชาวพุทธคือทำความดีวันนี้ก็จะโยมทุกผู้ทุกคนได้มาร่วมกันบำเพ็ญบุญทักษิณานุปทานในกิจเพื่อที่ส่วนบุญสุขสันต์ไปหาพระพุทธเจ้ารักษาบุญเก่าที่มีมาแต่เดิม